រដ្ឋមន្ត្រីក្រសួងសុខាភិបាលបានជំរុញឲ្យគ្រប់រាជធានីខេត្តត្រូវមានមជ្ឈមណ្ឌលដ៏មានប្រសិទ្ធភាពមួយដែលមានសមត្ថភាពអប់រំនិងព្យាបាលអ្នកញៀនគ្រឿងញៀនផងដែរការជំរុញនេះគឺបានធ្វើឡើងនៅក្នុងកិច្ចប្រជុំរបស់គណៈកម្មាធិការទទួលបន្ទុកការងារព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៅថ្ងៃទី26មេសានេះដែលមានតំណាងក្រសួងស្ថាប័នពាក់ព័ន្ធគ្រប់ខេត្តនិងរាជធានីបានចូលរួមពីពីទៅយើងគិតចឹងលើទីពីទៅយើងគិតចឹងយើងថាមើលឲ្យពេតហ្នឹងចំហដើម្បីមើលអ្នកក្រៅផងហើយមើលអ្នកនៅគឺមាននៅក្នុងហ្នឹងផងបាទដើម្បីឲ្យមានគុណប្រយោជន៍ដល់អ្នកស្រុកនៅជំនាញផងបាទហើយម្យ៉ាងពេតខ្ញុំវាស្រួលធ្វើការដែរបាទហើយយើងបើកទៅជាមណ្ឌលហើយបើយើងបើកទៅជាមណ្ឌលសុខភាពយើងសភាពិបាលយើងមានថាវិការសម្រាប់មណ្ឌលសុខភាពយើងងាយស្រួលជាងបាទបាទដើម្បីប្រកបបុគ្គលិកយើងបញ្ជូនទៅអានេះទៅការនៅមណ្ឌលបាទមណ្ឌលសុខភាពបញ្ជូនទៅដល់មណ្ឌលកែប្រែបុគ្គលិកយើងជាចាំសាយមិនចឹងមកដល់មណ្ឌលសុខភាពមណ្ឌលសុខភាពហ្នឹងផាត់សើសាយបាទគឺទៅគឺទៅយើងទៅធ្វើហ្នឹងហើយបាទគិតចឹងគិតជាបែបណាបើថាឃើញចឹងទៅបាក់មុខទៅលឿនបាក់ទៅជាបរិបទទៅផងហើយខាងក្នុងវាមើលផងបាទកម្ពុជាកំពុងធ្វើប្រតិបត្តិការបង្ក្រាបគ្រឿងញៀនត្រង់ទ្រីធំជំហានទី1រយៈពេល6ខែបានអនុវត្តប្រមាណ74ខែមកហើយប្រតិបត្តិការនេះគឺបានចូលរួមពីក្រសួងចំនួន9រួមនឹង5អង្គភាពនៃអគ្គស្នងការដ្ឋានចំណុះក្រសួងមហាផ្ទៃនិងជាមួយបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសមនុស្សច្រើនប៉ុណ្ណេះញៀនថ្នាំបានរងនឹងការខកខានដែលការខាត់មនុស្សជាច្រើននោះហើយបាននាំឲ្យមានការបារម្ភពីការខ្វះកន្លែងឃុំឃាំងនិងព្យាបាលយោងតាមរបាយការណ៍កម្ពុជាទើបមានមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទានទាំងរដ្ឋនិងឯកជនចំនួនសរុប10កន្លែងតែប៉ុណ្ណោះដែលចំនួននៅមិនទាន់មានគ្រប់ខេត្តនេះគឺបាននាំឲ្យមានការលំបាកក្នុងការបញ្ជូនអ្នកញៀនគ្រឿងញៀនទៅទទួលសេវាព្យាបាល